សមត្ថកិច្ចបើកប្រតិបត្តិការបង្ក្រាបបទល្មើសឆបោកតាមអនឡាញចំនួន2ទីតាំងខុសខ្លួនមនុស្សចំនួន60នាក់។នាថ្ងៃទី11ខែឧសភាឆ្នាំ2026កម្លាំងគណៈបញ្ជាការឯកភាពរដ្ឋបាលរាជធានីភ្នំពេញក្រោមការដឹកនាំស្រាវជ្រាវដែលឯកឧត្តមខួងស្រេងប្រធានគណៈបញ្ជាការបានចុះបង្ក្រាបបទល្មើសឆបោកតាមអនឡាញចំនួន2ទីតាំងផ្សេងគ្នាក្នុងខណ្ឌឫស្សីកែវនិងខណ្ឌច្បារអំពៅដោយឃាត់ខ្លួនមនុស្សបានចំនួន60នាក់ដកហូតបានសម្ភារៈមួយចំនួនធំតាមសមត្ថកិច្ចបានដឹងថាប្រតិបត្តិការក្នុងខណ្ឌឫស្សីកែវបានត្រួតពិនិត្យទីតាំងផ្ទះលេខ 83V ផ្លូវលេខ384ក្រុម4ភូមិ4សង្កាត់ច្រាំងចម្រេះទី1ខណ្ឌឫស្សីកែវរាជធានីភ្នំពេញរកឃើញជនជាតិវៀតណាមចំនួន42នាក់ក្នុងនោះមានស្ត្រីចំនួន4នាក់ដកហូតបាន CPU ចំនួន1គ្រឿងទូរស័ព្ទដៃចំនួន42គ្រឿង All in one ចំនួន17គ្រឿងនិង monitor ចំនួន10គ្រឿងហើយក្រុមទាំងនេះបានប្រព្រឹត្តបទល្មើសឆបោកតាមប្រព័ន្ធបច្ចេកវិទ្យាក្រោមរូបភាព work scam ដោយបានអូសទាញជនជាតិខ្លួនទៅធ្វើការនៅតៃវ៉ាន់ដោយបង់ប្រាក់សេវាផ្សេងៗជាមុនចំណែកប្រតិបត្តិការក្នុងខណ្ឌច្បារអំពៅត្រួតពិនិត្យទីតាំងបុរី High Tech ដព្រីមៀផ្ទះលេខ44ផ្លូវគោភូមិចម្ពុះក្អែកសង្កាត់ព្រែកថ្មីខណ្ឌច្បារអំពៅរាជធានីភ្នំពេញរកឃើញពាក់ព័ន្ធការប្រព្រឹត្តបទល្មើសឆបោកអនឡាញឃាត់ខ្លួនបានជនជាតិវៀតណាមចំនួន18នាក់ក្នុងនោះមានស្ត្រីចំនួន1នាក់ដកហូតបានសម្ភារៈទូរស័ព្ទដៃចំនួន9គ្រឿង laptop ចំនួន5គ្រឿងនិងកុំព្យូទ័រ all in one ចំនួន26គ្រឿងបច្ចុប្បន្នជនសង្ស័យដែលឃាត់ខ្លួនបានទាំងពីរគោលដៅចំនួន60នាក់រួមទាំងវត្ថុតាងត្រូវបានសមត្ថកិច្ចនាំយកទៅសាកសួរនៅស្នងការរាជធានីភ្នំពេញដើម្បីអនុវត្តបន្តតាមនីតិវិធីផងដែរ។